ជម្រាបសួរបងប្អូនទាំងអស់គ្នាចាំថ្ងៃនេះគឺចេញវីដេអូការសូត្រមន្តនៅវត្តញោមបងប្អូនចានៅវត្តពេលល្ងាចយើងសូត្រចូលវេន6បិណ្ឌ6ចាហើយក៏ធ្វើវីដេអូបង្ហាញជូនបងប្អូនទៅនេះគឺជាទិដ្ឋភាពនៅវត្តរបស់ញោមពេលល្ងាចហើយមានបងប្អូនជាច្រើនមកសូត្រមន្តចូលវេនល្ងាចព្រលឹមឡើងបិណ្ឌ6នឹងហើយអ្នកបងប្អូនពេលដែលសូត្រមន្តសូត្រអីហើយនោះគឺចាស់ចាស់គាត់បាចស្គរគ្រាប់ស្គរគ្រាប់នោះគឺថាមកកធន់ធំតែម្ដងដោយថាបងប្អូនយើងគាត់ទៅចូលបន់ពេលល្ងាចនោះមានស្គរគ្រាប់មានបច្ច័យមានអីយ៉ាងណាដល់ពេលសូត្រមន្តហើយនោះគឺយាយយាយគាត់បាចស្គរគ្រាប់ទៅក្មេងៗនិយាយថាទឹកសប្បាយដើមគ្នាតែម្ដងបងប្អូនហើយចំណែកឯខ្ញុំចាស់ចាស់នេះនោះពេលយាយយាយបាចស្គរគ្រាប់មកនោះក៏បានពីរបីគ្រាប់គេដែរស្គរគ្រាប់ច្រើនមែនតើតែហើយអត់ឈ្នះក្មេងៗទេយាយយាយគាត់បោះមកដល់កន្លែងបាច់មកដល់កន្លែងពួកខ្ញុំហើយនៅតែក្មេងៗមកតាមដដើមទៀតចឹងណាហើយម្នាក់ម្នាក់ហើបាននិយាយវិសាច្រើនមែនតើបងប្អូនឃើញតែកធន់ធំមែនតើយាយយាយគាត់បាច់មកនោះគឺថាក្មេងៗរត់ព្រូតាមតលិចព្រូតាមតកើតចាហើយឆ្លៃឆ្លាពេញតែគាត់នឹងតែម្ដងបងប្អូនឃើញហ្នឹងទិដ្ឋភាពនេះសប្បាយមែនតើហើយធ្វើឲ្យក្មេងៗហើយនឹងដូចជាចាស់ចាស់ដូចខ្ញុំអីហ្នឹងចូលចិត្តទៅសូត្រមន្តចូលបន់អីចឹងណាលោកថាបានឃើញក្មេងៗឬក៏កូនកូនតើស្គាល់គ្រាប់អីសบายអញ្ចឹងបងប្អូនស្គាល់គ្រាប់នេះបាចបន្តសូត្រមន្តចប់អញ្ចឹងបងប្អូនសូត្រមន្តចប់នេះគឺយាយយាយគាត់បាចហើយដើម្បីឲ្យក្មេងៗបានរើសស្គាល់គ្រាប់បានអីយកមកហូបយកមកអីចឹងមកហើយនេះគឺជាទិដ្ឋភាពពេលព្រលឹមឡើងពេលប្រហែលជាម៉ោង8ជាងអីហ្នឹងគឺបងប្អូនវេនបន្ទទី6ដែលកាន់បន្ទទី6នោះគឺគាត់បានយកចង្ហាន់មកវត្តមានយាយយាយមានរៀបបង្អែមបងប្អូនណាមកអោហើយបតបតគ្នានឹងគឺគាត់រៀបចង្ហាន់ចារៀបចង្ហាន់រាប់បាតរាប់អីដាក់នៅតាមតុកតាមអីចឹងណាបងប្អូនហើយនេះវេនខ្ញុំនឹងគឺវេនទី6បន្ទទី6នោះគឺមានបងប្អូនគាត់យកចង្ហាន់មករៀងច្រើនគួសមដែរបងប្អូនចាហើយម្ហូបនោះនិយាយវិថានេះសិតតែឆ្ងាញ់ឆ្ងាញ់បងប្អូនមានច្រើនមុខមែនតែននេះហើយគឺហៅថាប៊ូហ្វេវត្តណាបងប្អូនរដូវកាលបុណ្យភ្ជុំបិណ្ឌមិនខ្វះទេចំណីចំណុកចំណីចំណុកបែបណាក៏មានដែរហើយនេះគឺជាកន្លែងដែលយើងរាប់បាតរាប់អីចឹងមកបងប្អូនរាប់បាតជាបច្ច័យក៏បានរាប់បាតជាបាយក៏បានចាហើយទិដ្ឋភាពនៅវត្តខ្ញុំនេះគឺថាល្អមែនតើហើយសុវ័យទៀតបងប្អូនស្រុកកំណើតនិយាយទៅតាំងពីធំដល់ក្តីនិយាយទៅវាតូចដល់ធំដល់ក្តីនឹងមិនដែលបានទៅណាឆ្ងាយពីស្រុកកំណើតទេបងប្អូនមានតែស្រុកកំណើតយើងហ្នឹងហើយដែលសុវ័យដែលកក់ក្តៅបំផុតចឹងបងប្អូនបន្ទាប់ពីយើងរាប់បាតរាប់អីហើយនោះក៏យើងនៅអង្គុយសំពះព្រះសង្ឃសូត្រមន្តស្ដាប់ធម៌ស្ដាប់អីចឹងមកហើយបន្ទាប់ពីហើយរួចរាល់ហើយនោះយើងក៏បានអង្គុយចាំពេលលោកឆាន់ហើយយើងក៏សុំចំណីអាហារតាមក្រោយនៅប៊ូហ្វេវត្តទាំងអស់គ្នាជុំគ្នាមកវេនចឹងណាបងប្អូនចានេះគឺជាសកម្មភាពដែលបន្ទាប់ពីលោកដែលគាត់ដែលបានឆាន់រួចរាល់ហើយនោះគឺបងប្អូនពុកម៉ែតាយាយយើងនឹងគឺចាប់ដើមដើរទៅយកម្ហូបឬសម្លមកដាក់តាមវិញជូនចាស់ចាស់បងប្អូនតាយាយដែលគាត់នៅហូបប៊ូហ្វេវត្តអញ្ចឹងណាបងប្អូនហើយការញ៉ាំអាហារនៅវត្តនោះគឺពិតជាសប្បាយម្យ៉ាងដែរយើងថាមិនដែលបានសូវហូបជុំគ្នាយូរយូរបន្តទៀតម្ដងវេនត្រូវវេនទៀតក៏នៅហូបបាយវត្តហូបបាយហើយនឹងក៏ជួយរៀបចំសម្អាតកត់សម្អាតអីបងប្អូនលាងចានលាងអីអញ្ចឹងណាចាលឿងចានលឿងអីហើយនោះជួយសម្អាតកន្លែងគួរញ៉ាំបាយកពប់ប្លាក់អីប្លាក់អីចឹងទៅយើងក៏ជួយជូនចានមកកន្លែងលាងហើយនឹងបោះសម្អាតនេះនោះចឹងទៅហើយ
នេះទិដ្ឋភាពនៅវត្តខ្ញុំពេលដែលយើងបោសសម្អាតអញ្ចឹងហើយនេះគឺបើកដង្ហើមឲ្យស្ងួតបន្ទាប់មកទៀតនោះគឺបិទចាបិទហើយយាយៗគាត់ដើរចូលនេះមនុស្សទៅផ្ទះអស់ហើយបងប្អូនស្ងាត់ជ្រៀតតែម្ដង